Good morning, good afternoon, or even good evening. Hello, everybody. How are you doing? Okay, I hope you're doing great. So welcome to our English class. Okay, so now let's get started. I have a lesson to share with you. It is related to using because of, and due to. Okay, ឥឡូវសួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់មេរៀនភាសាអង់គ្លេសរបស់ខ្ញុំហើយថ្ងៃនេះគឺយើងមានប្រធានបទមួយដែលដើមជាមួយនឹងការប្រើប្រាស់ពាក្យ because of ហើយនឹង due to ថាទាំងអស់នេះយើងប្រើមិនបានត្រឹមត្រូវបាទយើងមិនចេះតែប្រើវាទេអូខេឥឡូវយើងមើលមកទី1 number 1 because ហ្នឹងគឺមានន័យថាពីព្រោះវាជា conjunction វាជាឆ្នាប់បាទឆ្នាប់មានថាជាពាក្យដែលសម្រាប់ភ្ជាប់សេចក្តីជាប់ពីប្រយោគទៅកាន់ប្រយោគអីចឹងទៅបាទ clear ទៅកាន់ clear ចឹងមក Okay, example I stay home because it rained heavily ខ្ញុំស្នាក់នៅផ្ទះដល់ពីព្រោះតែមេឃភ្លៀងខ្លាំងអូខេអញ្ចឹង heavily នេះវាមិនមែនជា object ទេខ្ញុំចង់បញ្ជាក់ថាកាលណាយើងប្រើ because គឺមានន័យថាពីព្រោះអញ្ចឹង because គឺវាភ្ជាប់ពីប្រយោគមួយទៅកាន់ប្រយោគមួយទៀតអញ្ចឹងនៅខាងក្រោយ because វាត្រូវតែជាប្រយោគវាមានប្រធានហើយមានកិរិយាសព្ទចឹងមកបាទឬក៏អាចមានកម្មបត្តិប៉ុន្តែជាក់ស្ដែងនៅកន្លែងនេះគឺពាក្យ heavily វាមិនមែនជា object ទេវាគឺជា adverb វា modify ពាក្យ rain នេះដែលជាពាក្យ rain ជាកិរិយាសព្ទយើងបកប្រែថាភ្លៀងបាទអញ្ចឹងខ្ញុំបកប្រែឡើងវិញ I stay home because it rained heavily ខ្ញុំនៅផ្ទះដោយសារតែមេឃភ្លៀងខ្លាំងបាទអញ្ចឹងយើងបកប្រែថាពីព្រោះបាទពីព្រោះតែមេឃភ្លៀងខ្លាំងពាក្យ because បាទ Okay number 2 because of បកប្រែថាដោយសារតែ Example I stay home because the heavy rain Okay because of the heavy rain ខ្ញុំនៅផ្ទះដោយសារតែមេឃភ្លៀងបាទដោយសារតែភ្លៀងសំទោសខ្ញុំនៅផ្ទះដោយសារតែភ្លៀងអូខេអញ្ចឹងបន្ទាប់ពី because of យើងមើលពាក្យ because of គឺមានន័យថាដោយសារតែហើយបន្ទាប់ពីពាក្យ because of វាមិនអាចជាដូចបន្ទាប់ពី because ទេវាមិនមែនជាប្រយោគទេបាទវាគ្រាន់តែជាកន្សោមពាក្យតែប៉ុណ្ណោះបាទ heavy rain ហ្នឹងវាជា noun phrase វាជាកន្សោមនាមទេវាមិនយើងមិនអាចដាក់ because it rain heavily យ៉ាងបានទេអញ្ចឹងបន្ទាប់ពី because of គឺត្រូវតែជានាមបាទឬក៏កន្សោមនាមអញ្ចឹងចាំអូខេ number 3 due to ក៏បកប្រែថាដោយសារតែបាទជាការពិតណាស់គឺ due to គឺមានន័យដូចនឹងពាក្យ because ហើយប្រើប្រាស់ក៏ដូចនឹង because ដែរអញ្ចឹងមានន័យថាយើងអាចប្រើ due to ជំនួសឲ្យ because អញ្ចឹងខ្ញុំដាក់ឧទាហរណ៍ដដែលទេគ្រាន់តែយើងដាក់ due to នៅក្នុងប្រយោគហ្នឹងI stay home due to the heavy rain ខ្ញុំស្នាក់នៅផ្ទះដោយសារតែភ្លៀងបាទមានតែខ្ញុំនៅផ្ទះដោយសារតែភ្លៀងអញ្ចឹងគឺដូចគ្នា due to ហើយនឹង because of ហ្នឹងគឺយើងប្រើតែមួយទេបាទដូចគ្នាតែម្ដងប៉ុន្តែជាទូទៅយើងឃើញនៅក្នុងការសរសេរគឺគេចូលចិត្តប្រើ because of នេះបាទសម្រាប់ second learner បាទគេអត់សូវប្រើ due to ទេដោយសារតែ due to ហ្នឹងគឺអាចនិយាយថាគេអត់សូវដឹងអីចឹងទៅឬក៏វាមិនសូវសមអីចឹងទៅបាទអញ្ចឹងគេប្រើ because of យ៉ាងមកច្រើនអូខេអញ្ចឹងសង្ឃឹមថាយល់ហើយវីដេអូមួយនេះហើយសរុបឡើងវិញពាក្យ because គឺមានន័យថាពីព្រោះបន្ទាប់ពី because ត្រូវតែជាប្រយោគបាទហើយពាក្យថា because of ហើយនឹង due to គឺមានន័យថាដោយសារតែហើយបន្ទាប់ពី because of ឬក៏ due to វាគ្រាន់តែជានាមឬក៏កន្សោមនាមយើងអាចដាក់ប្រយោគបានទេបាទ Okay everybody so thank you so much for paying attention to this video lesson thank you so much I hope to see you in the next video